្នុងការបកស្រាយទៅលើពាក្យថាឧត្តមភរិយាភាសាខ្មែរយើងនេះបាទហើយជាភាសាអារ៉ាប់ហៅថាអលមរអតុសលីហាគឺយើងត្រូវមើលទៅលើប្រសាសន៍របស់រ៉ាស៊ូលឡោះដែរដែលបកស្រាយបាទមានន័យថាវាជាលក្ខណៈយ៉ាងម៉េចដែលហៅថាឧត្តមភរិយាមានលក្ខណៈយ៉ាងម៉េចមានលក្ខណៈដូចម្តេចអញ្ចឹងរ៉ាស៊ូលឡោះបានបញ្ជាក់ថាខៃរុននីសាអ៊ីអ៊ីមរ៉ាតុនអ៊ីហ្សាណាធរតអ៊ីឡៃហាសរ៉ាត់ស្កាវ៉ាអ៊ីហ្សាអាមរតហាអាកោអាស្កាវ៉ាអ៊ីហ្សាហ្គីបតអានហាហាហ្វីザតកាហ្វីនាហ្វស៊ីហាវ៉ាម៉ាលីកានេះគឺជាប្រសាសន៍របស់រ៉ាស៊ូលឡោះសុលឡាហ៍មានន័យថាស្ត្រីដែលល្អគឺឧត្តមភរិយានេះគឺជាប្រភេទស្ត្រីពេលណាហើយដែលប្តីមើលទៅលើនាងធ្វើឲ្យប្តីនឹងចាប់អារម្មណ៍លើនាងមកបាទទី2ពេលណាហើយដែលប្តីប្រើនាងគឺនាងគោរពប្រតិបត្តិតាមទី3ពេលណាហើយដែលប្តីអវត្តមានពីរូបនាងបាទគឺនាងថែរក្សាខ្លួនប្រាណរបស់នាងហើយនឹងថែរក្សាសម្បត្តិទ្រព្យរបស់ប្តីរបស់នាងបាទអញ្ចឹងនៅក្នុងនៃហាឌីសរបស់រ៉ាស៊ូលឡោះសុលឡោះអាឡៃហិសឡាមនេះគឺមាននៃទូលំទូលាយណាស់ដែលខ្ញុំសូមបន្ថែមជាលក្ខណៈពន្យល់ថែមថាបាទទី1យោងទៅតាមហាឌីសរបស់រ៉ាស៊ូលនេះគឺបង្ហាញឃើញថាស្ត្រីដែលជាឧត្តមភរិយាចាំបាច់ទៅរៀបចំខ្លួនឲ្យស្អាតព្រោះដើម្បីឲ្យប្តីមើលទៅពេញចិត្តនេះគឺជាតម្រូវការព្រោះបានមិនដូច្នេះទេសុភមង្គលនឹងបាត់ហើយបាទគេអត់ឃើញស្អាតអត់ឃើញស្អាតចេះតែដើរហួសប្រឡប់ទៅនេះទៅនោះដល់សារអីបាទដល់សារមកអត់ស្អាតវាអត់ស្អាតតែក៏ប៉ុន្តែកាលណាខ្លាយទៅជាសរសៃសលីហាក្នុងនាទីនេះគឺគាត់ដឹងមកបាទហើយរៀបចំខ្លួនរៀបចំខ្លួនអញ្ចឹងសំខាន់ណាស់អញ្ចឹងពាក្យថារៀបចំខ្លួនខ្ញុំជឿជាក់ថាបងប្អូននារីបងប្អូននារីទាំងអស់គឺដឹងហើយបាទមិនអញ្ចឹងច្បាស់ជាងខ្ញុំព្រោះការរៀបចំនឹងស្ត្រីច្បាស់ជាងបាទគាត់ដឹងទាំងពីប្រភេទលេណាលេណាគាត់ដឹងណាស់ណាបាទប៉ុន្តែក៏រំដាថាយើងមានការប្រុងប្រយ័ត្នបន្តិចទៅភាសាជាងបាទអញ្ចឹងការរៀបចំខ្លួននេះជាការចាំបាច់ពេលដែលប្តីមើលទៅគឺគាត់ចាប់អារម្មណ៍តែម្ដងជាងសំខាន់បញ្ហានេះប៉ុន្តែខ្ញុំសូមបន្ថែមបន្តិចថាពាក្យថារៀបចំខ្លួននេះអ្នកខ្លះក៏យល់ច្រឡំបាទរៀបចំខ្លួននេះនប៊ីប្រាប់ថារៀបចំខ្លួនដើម្បីឲ្យប្តីគាត់មើលទៅពេញចិត្តអញ្ចឹងទិសដៅរបស់វាគឺសម្រាប់ប្តីខ្លួនឯងតែមួយទេមិនមែនថារៀបចំសម្រាប់ពិធីករឬអីផ្សេងអត់ទេអរេមិនដឹងទេបាទឬក៏សម្រាប់អ្នកដើរតាមផ្លូវពួកឥឡូវក៏ចូលចិត្តអញ្ចឹងណាក៏រៀបចេញពីផ្ទះមកក៏ទៅនុយស្អាតបន្តិចដែរក៏ផ្សេងនៅក្នុងបន្ទប់អត់ទេនៅក្នុងបន្ទប់ក៏អត់អានេះជាកំហុសអញ្ចឹងធៀបពិតរបស់វានៅក្នុងបន្ទប់រៀបចំខ្លួនរៀបចំអីដើម្បីគ្រួសាររបស់ខ្លួនគឺមិនខុសទេរហូតដល់សាសនាវិទូអ៊ីស្លាមបានលើកឡើងថាខ្លួនប្រាណរបស់ស្ត្រីមិនសិតតែជាប្រការដែលគេហៅថាអោរ៉ាត់គឺជាកេរខ្មាស់បាទលើកលែងពេលធ្វើដំណើរលើកលែងតែមុខលើកលែងតែបាតដៃហើយនឹងមុខទេបាទប៉ុន្តែសម្រាប់គ្រួសាររបស់ខ្លួនអត់អីទេអានឹងមានន័យថានិយាយភាសាសាមញ្ញមួយខ្លីថាទោះបីជាគាត់ពាក់អាវស្ដើងពាក់អាវវាអីគ្រួសាររបស់យើងភាសាភាសាសិចស៊ីអញ្ចឹងណាបាទសិចស៊ីអញ្ចឹងមានន័យថាចំណុចនេះគឺស្វែងយល់ឲ្យបានច្បាស់បងប្អូនបងប្អូនជានារីព្រោះនេះជាសុភមង្គលរបស់យើងសម្រាប់យើងទេបាទចំណុចទី2ដែលនប៊ីថាគោរពប្តីកន្លែងនេះត្រូវចាំឲ្យច្បាស់ព្រោះគោរពប្តីនេះគឺគោរពលើប្រការណាដែលអល់ឡោះប្រើបាទបាទពីព្រោះនប៊ីបានបញ្ជាក់នៅក្នុងហាឌីសផ្សេងទៀតថាឡាតាតាហ្វីម៉ាស៊ីយ៉ាតិលាមានន័យថាមិនចាត់ទុកថាគោរពទេនៅក្នុងសាសនាអ៊ីស្លាមប្រសិនបើការគោរពនោះវាជាអំពើបាបកម្មនឹងអល់ឡោះជាម្ចាស់អូបាទអញ្ចឹងចំណុចនេះកុំយោងថាប្តីលិនប្រើទោះបីទៅលេងលបែងក៏លិនទៅដែរអត់ទេអត់ទេឬក៏ប្តីខ្ញុំប្រើឲ្យស្លៀកពាក់ខ្លីអញ្ចឹងទោះបីវាខាច់មុខខាច់ក្រោយវាមិនត្រូវនឹងច្បាប់អ៊ីស្លាមក៏ដោយក៏យើងធ្វើដែរយកដល់យោងថា
ខ្ញុំគោរពប្តីគោរពទេខុសទេបាទត្រូវចាំលក្ខខណ្ឌសំខាន់គឺរាល់ប្រការទាំងឡាយណាដែលអ៊ីស្លាមអនុញ្ញាតឲ្យស្ត្រីធ្វើហើយប្តីប្រើត្រូវតែគោរពតែផ្ទុយទៅវិញរាល់ប្រការទាំងឡាយណាដែលអ៊ីស្លាមហាមឃាត់គឺមិនត្រូវគោរពទេដូចបីគាត់ប្រះយ៉ាងណាក៏ដោយនេះគឺជាចំណុចទី2គោរពប្តីគោរពប្តីបាទចំណុចទី3គឺរក្សាកិត្តិយសរបស់ប្តីនេះសំខាន់ណាស់បាទព្រោះយើងឃើញថាកាលណាស្ត្រីដែលមិនមែនជាសលិហាជាអដំភរិយាវិបត្តិកើតឡើងនៅក្នុងសង្គមគ្រួសារនីមួយៗគឺកើតឡើងដោយសារបញ្ហានឹងឯងនាំរឿងពីមួយទៅមួយប្តីចេញផុតប្រពន្ធចេញដែរប្តីចេញផុតរឿងកើតឡើងដល់តែប្តីគ្នាទៅរស់ស៊ីលំបាកវេទនាមានន័យថាលំបាកសពបែបយ៉ាងដើម្បីរកចំណូលបាទបីបាច់គ្រួសារចិញ្ចឹមកូនចិញ្ចឹមប្រពន្ធដល់តែមករវល់ទៅដោះរឿងស្រ័យប្រពន្ធឯងបាទអត់ចេះចាំអញ្ចឹងនេះជាបញ្ហាមួយដែរក្នុងនាមបងប្អូនជាស្ត្រីជាបងជាប្អូនក្តីគឺត្រូវរក្សាតម្លៃនេះគឺរក្សាតម្លៃជាឧត្តមភរិយាធ្វើយ៉ាងណាក៏ដោយកុំឲ្យវិបត្តិនេះកើតឡើងហើយរឿងគ្រួសារជារឿងអកម្មាំងមិនត្រូវបានលាតត្រដាងឬក៏មិនត្រូវការយើងហៅថាភាសាមួយថាហៃគេនេះទេប្តីប្រពន្ធគឺត្រូវតែរក្សាអកម្មាំងនេះចំណុចទី3គឺបញ្ហារក្សាសម្បត្តិរបស់ប្តីអញ្ចឹងសម្បត្តិរបស់ប្តីនេះគឺវាជាបន្ទុករបស់ប្រពន្ធក្នុងការថែរក្សាពួកប្តីអវត្តមានដោយសារការរោស៊ីរវល់ការងារផ្សេងផ្សេងអញ្ចឹងប្រសិនបើប្រពន្ធមិនមែនជាកូនសោសម្រាប់ចាក់ថែរក្សាសម្បត្តិរបស់ប្តីទេគឺលំបាកហើយហើយជាទូមួយសម្រាប់ទុកដាក់របស់ទាំងនេះគឺលំបាកហើយអញ្ចឹងនបីយើងណែនាំក្នុងន័យ4ចំណុចនេះគឺសំខាន់ណាស់បាទសំខាន់មែនទេដែលជាអត្ថន័យមួយរួមថាប្រសិនបើយើងជាឧត្តមភរិយាធ្វើបានគឺយើងពិតជាឧត្តមភរិយាពិតប្រាកដហើយក្រុមគ្រួសារយើងគឺពិតជាអ្នកក្រុមគ្រួសារដែលមានសុភមង្គលទោះបីចំណូលយើងតិចក្តីច្រើនក្តីក៏ប៉ុន្តែបើប្រការនេះកើតឡើងខ្ញុំជឿជាក់ថាសុបាយប្រពន្ធឃើញមុខប្តីក៏ញញឹមប្តីឃើញមុខប្រពន្ធក៏ញញឹមដែរពួកអត់ក្រេកទេមានតែស្អាតតែប៉ុណ្្នឹងបាទស្អាត